នឹងអាចឃើញមានអ្វីនៅខាងក្នុងបានទូតូចេញទៅឈប់ខ្ញុំមិនគួរឲ្យក្មេងប្រុសអាក្រក់នេះជប់ទេអ្នកមិនត្រឹមតែចង់បបួលកូនស្រីខ្ញុំទៅទេថែមទាំងចង់កាប់ដាំដាឡុងរបស់ខ្ញុំទៀតលោកប៉ាខ្ញុំជាអ្នកឲ្យលីងយីនិងទូតូធ្វើបែបនេះបើចង់ពីណីសូមពីណីខ្ញុំទៅខ្ញុំហេតុអីបានជាកើតកូនស្រីក្បត់បែបនេះចេះតែលំអៀងទៅខាងក្រៅខ្ញុំជាគ្រួសារវើនដ៏ថ្លៃថ្នូរយ៉ាងណាក៏ជាគ្រួសារអ្នកមានធំ4នៅណានឈឹងដែរអ្នកជាកូនស្រីសំណប់ដ៏ថ្លៃថ្នូរហេតុអីចេះតែចង់ទៅធ្វើជាម្ដាយចង់ឲ្យគេក្រៅពីសៀវលីនយេគ្មានអ្នកណាចង់បានអ្នកទៀតទេឬលោកតាវាចេញមកហើយគឺពួកវាទាំងនេះខំពូតាឡុងឈឺខ្លាំងណាស់ពិតជាមានរឿងបែបនេះមែនក្មេងនាំសំណាងអរគុណអ្នកណាស់មិនអញ្ចឹងទេខ្ញុំនឹងត្រូវដង្កូវខំស្លាប់ហើយមិនបាច់អរគុណទេនេះជាអ្វីដែលទូតូគួរតែធ្វើកូនល្អណាស់អ្នកដឹងយ៉ាងម៉េចថាមានដង្កូវនៅក្នុងដើមឈើនេះភ្នែករបស់ទូតូអាចមើលឃើញទូតូមានភ្នែកមាសភ្លឺអាចមើលឃើញរបស់ជាច្រើនតែពួកយើងមើលមិនឃើញទោះបីជាបានដកដង្កូវចេញហើយក៏ដោយដើមឈើនេះក៏ពិបាកសង្គ្រោះដែរស្រោចទឹកបន្តិចទៅជាការស្រេចហើយដង្កូវបានខំដើមឈើស្អុយអស់ហើយទោះស្រោចទឹកច្រើនប៉ុណ្ណាក៏គ្មានប្រយោជន៍ដែរលោកប៉ាខ្ញុំជឿថាទូតូអាចនាំសំណាងល្អមកឲ្យនាងសាក់មើលទៅខ្ញុំដឹងថាអ្នកដើម្បីរៀបការជាមួយក្មេងអាក្រក់នេះនឹងខ្វល់អ្វីទាំងអស់ហើយស្រោចទៅយ៉ាសាកាវីតាមីន Body Spa 5 in 1 Spa អប់បញ្ចូលវីតាមីនស្បែកចំណាយពេលត្រឹមតែ15ទៅ20នាទីជួយឲ្យស្បែកសលឿនភ្លាមថែម2កម្រិតទៀតបើយកចិត្តកខ្វក់ពីស្បែកសដោយមិនឆោតមួយប្រអប់$6តែប៉ុណ្ណោះយ៉ាងណាមិញដើមឈើនេះក៏សង្គ្រោះមិនបានដែរដើមដាឡុងកំពុងតែរីកដុះដល់ហើយពិតជារីកការហើយមានផ្លែល្អណាស់ទូតូល្អអ្នកមិនត្រឹមតែសង្គ្រោះដើមដាឡុងរបស់ខ្ញុំបានទេថែមទាំងធ្វើឲ្យវារស់ឡើងវិញទៀតរីកការហើយមានផ្លែអ្នកពិតជាក្មេងនាំសំណាងមែនលោកពូឥឡូវនេះយើងបានជោគជ័យធ្វើឲ្យដើមដាឡុងរីកការហើយមានផ្លែហើយនេះមិនមែនមានន័យថាម្ដាយរបស់ឈីងអ៊ឺក៏យល់ព្រមនឹងអាពាហ៍ពិពាហ៍នេះដែរមែនទេខ្ញុំគ្រាន់តែទទួលស្គាល់ទូតូជាចៅស្រីបង្កើតរបស់ខ្ញុំទេមិនអាចងាយស្រួលឲ្យក្មេងអាក្រក់នេះរៀបការជាមួយកូនស្រីសំណប់របស់ខ្ញុំបានលោកប៉ាខ្ញុំប្រាប់លោកហើយទៅថ្ងៃមុខបើលោកធ្វើឲ្យឈីងឈីចាប់ទៀតខ្ញុំជាអ្នកទី1ដែលមិនលើកលែងឲ្យអ្នកបាទលោកពូមិនបាច់លោកចេញមុខទេខ្ញុំសុខចិត្តព្រៀងកិច្ចព្រមព្រៀងថាបើក្រោយរៀបការមានអ្វីដែលធ្វើខុសចំពោះឈីងខ្ញុំសុខចិត្តផ្ទេរទ្រព្យសម្បត្តិទាំងអស់ក្រោមឈ្មោះរបស់ខ្ញុំឲ្យទៅនាងខ្ញុំនឹងចាក់ចេញដោយគ្មានអ្វីសោះលោកតាទូតូនឹងតាមដានលោកប៉ាជាមួយលោកតាដែរល្អដែរទេល្អណាស់ទីបំផុតខ្ញុំមានម៉ាក់ហើយមានផ្ទះហើយសូមអរគុណដល់ទូតូណាស់មិនអញ្ចឹងទេលោកប៉ានិងម៉ាក់មីនឹងខកខានជួបគ្នាទៀតហើយឥឡូវនេះពួកយើងបានរៀបការហើយកិច្ចសហប្រតិបត្តិការរវាងគ្រួសារវើនិងគ្រួសារសៀវក៏អាចបន្តទៀតដែរអាឡូលោកម្ចាស់ទី2មិនល្អទេរោងចក្រអស់គ្មានរឿងហើយខ្ញុំនឹងទៅដល់ភ្លាម